ាំងព្រៃថាវិទ្យករព្រៃចាស់បាទអត់ទៅរីនេះសាក់សោសេតាមតែស្ដាំសោពេលគាត់ជឿក្រុមមួយមានចាំបងនេះអូទីមកដល់នេះត្រង់តែព្រៃខាងក្រុមទៅជឿព្រៃនេះចាំបាទពុំមកវិញមើលថាអាយុការដល់ប្រមាណឆ្នាំនេះបងប្អូនទុកជើងស្រាក់មួយសោកទៅវិញពីចាំបាទកន្លងមកហើយអត់ត្រូវទេព្រីត្រូវយើងត្រូវមានតែត្រូវណាមិនបងក្រាប់តែជួយសោកតាមបងអត់ជួយខ្លាំងស្រីខ្លាំងទៅចាំបាទមកសោកតែមកវិញទុកមកពីចាំមកវិញលោកញ៉ាំដល់ដែរអាយុបាត់ចូលបាត់ទៅវិញគាត់ក្រុមតាមួយអាបាយជួយបោះតាមរកខ្លួនរកជែងពីចាប់បានទុកទៅតាមតាមមួយនោះទុកតាមមួយនេះចេញទៅជឿអាយ៉ាអាយ៉ាអាយ៉ាទឹកមួយមិនដែរបាត់ទៅជួយពីចាប់បានទុកតាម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 ទុកតាមមួយនេះមួយនេះគាត់នេះពលីអាចជ័យសំទេសាតកចាក់ចូលក្នុងរីពីពលីយ៉ាបាទហោហោរីគេទេមិនទេអូនអាចជ័យណាំជ័យណាំអញ្ញាប្រាប់វិញពលត្រដៃចាប់ជឿអូនណាយពលីតកចាំមួយនេះតកចាំសំទេចាំបានប្រាប់មកចែកណែតកតកជឿមួយនេះចូលកែងពេញពេញតាត់ចូលពេញពេញឥឡូវនេះគឺកីឡាករអេរ៉ង់គាត់បាទសុំចាញ់កីឡាករចានប៊ុនលៀបហើយបាទចប់ទឹកទី1គឺគាត់បាទប្រាប់ថាលែងប្រកួតទៅមុខទៀតហើយបាទសុំចាញ់ត្រឹមហ្នឹងណាមែនទេមែនទេតែនេះមិនតែពីនេះក៏ជាសំណួរមួយលៀបខ្លួនគណាបើលេងជាមួយគាត់ដែរបាទណាខ្លួនគណាបើប្រើតែខ្លួនខាងរបស់ទឹកទីទៅរំដោះបាទចិត្តស្រាប់ទៅធ្វើការបាទជួយខាងគណៈកម្មការបាទរបស់ជួយរហូតទៅធ្វើការក្នុងក្រុមចាសសូមអរគុណទេរកោបងគាត់រហូត